ស្រឡាញ់ខាងផ្នែក Rap DJ ប៉ុន្តែម៉ែបញ្ជូនទៅឲ្យធ្វើសំណង់ទៅដល់កន្លែងធ្វើការសំណង់គឺបែកបែបនេះតែបដោយមើលចោះពុតជាលុយអស់ទោះពូអ្នកកាត់នោះបែរជាគាត់អ្នក Rap ធ្វើជាបត់ភ្លេងទៅវិញសំឡេងម៉ូទ័រសោះពូ FC Op គឺប្រកែបែបនឹងខ្លាំងណាស់អត់លើកនោះទេបានត្រឹមតែរត់ទៅរត់មកធ្វើរីអាយ level ខ្លាំងណាស់ប៉ុន្តែគ្មានបានប៉ះបន្តិចសោះគេអ្នកលើកសោះលើធ្វើដូចណាស់ណាអញ្ចឹងណាពូនេះអាងតែមេអត់នៅបែរជាមកដេកលេងធ្វើប្រងើយអត់មានគិតរកការងារធ្វើសោះយេបុគ្គលិកម៉ានេះរកបាន100អ្នកមកទុកឥឡូវយើងទស្សនាពូម្នាក់នោះគាត់កំពុងតែបើកសំរាមដាក់ចូលទៅក្នុងបេប៉ុន្តែគាត់អត់ឃើញបេនឹងវាលហែកនោះទេបើកមួយថ្ងៃវល់ល្ងាចហើយនៅតែសំរាមតដែរដល់ពេលចុះឡើងមើលខាងក្រោយទើបដឹងថាចំលហែកបេទើបបានភ្ញាក់ខ្លួនព្រើតែម្ដងយេពូបើកតែមានមើលក្រោយត្មងបើកនឹងនេះបានហៅថាចម្លែកពូ3នាក់នេះគាត់កំពុងធ្វើអីទេតើនេះពីការធ្វើសំណង់តែតែសប្បាយអញ្ចឹងនេះបានសហៅខូខើខ្លាំងពិតមែនមេប្រាប់ថាលាងកន្លែងចាក់សាំងឲ្យស្អាតតែគាត់ធ្ងន់ទៅជាស្ដាប់ច្រឡំយកសាំងលាងឲ្យស្អាតមានណាទាញមកបាញ់សាំងលាងឲ្យពេញនឹងបោះជូតអេពិតជាមិនធម្មតាពិតមែនពូសាហាវណាស់ប្រោនៅខាងលើនោះស៊ីអារម្មណ៍ខ្លាំងពិតមែនពូសាច់ដុំរបស់យើងក៏កំពុងតែលើកស៊ីម៉ងមកធ្វើឯងយូការលើកញ័រដៃទៅតាត់អូខេឥឡូវយើងមកមើលលោកពូរបស់យើងគាត់ជំនាញខាងធ្វើសំណង់ប៉ុន្តែគេឲ្យទៅធ្វើឡានមានណាយកប្រាប់វាកស៊ីម៉ង់យកមកបោកឡានឲ្យមកស្អាតត្មងអេសាហាវខូខើមែនពូមកមួយទៀតហើយយកប្រដាប់បឺតធូលីមកប៉ុន្តែអត់ដាក់ចូលទៅក្នុងប្រឡោះនោះទេបែរជាទាញបឺតនឹងគិតអីទេនៅក្នុងខ្លួនយេថាពូបឺតសម្រាមទៅគាត់យ៉ាប់ប៉ុន្តែពូម្នាក់នេះរឹតតែយ៉ាប់ជាងពូនោះទៀតឥឡូវយើងមកមើលលោកពូម្នាក់នេះគាត់កំពុងតែយកម៉ូទ័រស្វ័នបុកបែរជាយកមកឈូសទៅវិញមិនភ្លំបើកភ្លើងទៅពូអីក៏ឆ្លាតឲ្យឆ្លាតយ៉ាងនេះឆ្លាតជាង Mr. KH ទៅទៀតប៉ុន្តែពិតជាសរសើរគាត់បុកហើយមកបន្ទប់ប្រព័ន្ធណានៃប្រើពេលតែមកព្រឹកធំតែប៉ុណ្ណោះកន្លែងដោតដោយគេចំកន្លែងជាមួយនឹងដាក់សាប៊ូគ្រាន់តែដាក់ដៃដោតដោយទៅសាប៊ូធ្លាក់មកលាងដៃល្មមស្នេហាស្មោះស្ម័គ្រទោះបីជាទៅធ្វើសំណង់ក៏នៅតែស្និទ្ធស្នាលបានដែរនេះបានហៅថាចេះយកចិត្តប្រពន្ធមិនដឹងទៅជាងខាងណានោះទេគូគំនូសតាមដងផ្លូវនេះពិតជាសាហាវខូខើខ្លាំងពិតមែនត្រង់រលេខដាក់គ្មានតែម្ដងបើសិនជាជិះតាមគំនូនឹងដឹងតែធ្លាក់អូជាក់ជាមិនខានឡើយគេគ្រប់គ្នាយកដៃទៅបុកប៉ុន្តែប្រុសម្នាក់នេះយកផ្លោកទទួលហើយបុកពិតជាមិនធម្មតាពិតមែនផ្លោករបស់គាត់ប្រហែលជារឹងខ្លាំងណាស់ហើយមកទៅបានជាហ៊ានយកថ្នាក់នេះចន្ទើនេះមិនដឹងថាជាងមុខយ៉ាងម៉េចនោះទេបានជាធ្វើចដើចេញមកម្ដងសិតតែ2ជាន់ប្រហែលជាគាត់ជាអ្នកមានសម្បូរស៊ីម៉ងខ្លាំងណាស់ហើយមកទៅហើយដើរឡើងមិនអាចជាន់ខោនោះហើយចំណែកឯពូម្នាក់នេះវិញក៏មិនធម្មតានោះដែរកំពុងតែត្រង់ប្រេងម៉ាស៊ីនចេញពី Excavator ប៉ុន្តែប្រេងម៉ាស៊ីននេះខកត្រង់ប្រព័ន្ធនឹងមើលមុខគាត់ឡើងខ្មៅប៉ែដោយអាប្រេងអញ្ចឹងពិតជាមិនធម្មតានោះទេប្រឡាក់ប្រេងម៉ាស៊ីនប៉ុណ្ណឹងលោកពូម្នាក់នេះក៏មិនធម្មតានោះដែរមើលចោះចដើគាត់ព្រមធ្វើឲ្យខ្លីបែរជាដាក់អញ្ចឹងឲ្យឡើងទៅដាក់ស្អីគាត់ទេឡើងមិនទាន់បានដល់ចុងផងស្រាប់ធ្លាក់មកផ្លឹបបែកផ្លោកខ្ទេចបណ្ដោយទស្សនាពូម្នាក់ទៀតហើយគាត់កំពុងតែចាប់តយោឲ្យជាប់គេប្រាប់ថាចាប់តយោនឹងឲ្យជាប់ដើម្បីងាយស្រួលក្នុងការតមែនរបូតភ្លុចចូលទៅក្រោមនោះបាត់ចប់បណ្ដោយហើយអាប្រដាប់ចាប់នោះមិនប្រឡេអត់មានចាប់មិនមានមើលតែហ្មង
ឥឡូវយើងមកមើលលោកពូគាត់ធ្វើលបងផ្ទះរបស់គាត់នេះហាមម្នាក់ណាចូលរួចបើចូលរួចកោសក់មកជាហៀងក្បាលគាត់ប្រាប់អេដមីនអញ្ចឹងមកមើលម៉ាស៊ីនវីបេតុងនេះមិនដឹងថៃនោះទេប្រហែលជាងក់ងោដល់ម៉ោងហើយព្រមឈប់ទៀតមើលចោះបកាច់ពេញកន្លែងនឹងទាំងអស់ហើយមិនព្រមបិទខ្សែភ្លើងឬមួយក៏បិទខ្សែភ្លើងមិនកើតអានឹងគេប្រសាំងនឹងទោះតែដាក់ខ្សែទៅជាប់ពូនោះសាហាវពេតដាក់ប៊ុងមួយទៀតជាប់បដយឥឡូវមើលលោកពូពីរអ្នកនេះគាត់កំពុងតែបិទសាំងអាស័យមើលហើយហាមសោចពុតជាឆ្លាតមិនធម្មនុញ្ញនោះទេមើលចោះអាម៉ាស៊ីនសម្រាប់បុកដីអាហាប់បែរជាលើកបុកដូចជាជើងដំរីទៅវិញគេបិឆេះមកបុកឯងលើកបុក2នាក់ពូ2នាក់នឹងឆ្លាតជាងពូពីអើគឺទៅខ្ឆេះរោលរត់ប្រាច់ចំណែកពូម្នាក់នេះកំពុងតែបូមលូចេញមកក្រៅគាត់ឃើញទៅយកទឹកនេះមករងធ្លាយក៏យកជើងទៅទប់ឲ្យជាប់មានណាសាប់តែផ្ទុះបឹងមកពេញមុខហើយពូម្នាក់នេះមិនដឹងថៃក៏នៅទេមើលចោះទាញប៉ុណ្ណឹងទាញមួយរួចសាប់តែរួចដួលមកត្រឡប់ទៅលិនពេញនឹងទាំងអស់បដោយតាមេប្រាប់ឲ្យធ្វើអីត្រូវតែធ្វើតាមនេះហើយកំពុងតែសប់កង់ Excavator វាបៃកង់ពូ2-3នាក់នេះគាត់ពិតជាអ្នកតស៊ូក្នុងជីវិតពិតមែនហើយឆ្លាតគ្មានអ្នកណាប្រៀបដូចមើលសោះសិតតែកង់ដៃសោះបែរជានាំគ្នាទៅសប់អេចេះរវល់ឃើញដែរពូសុំខ្លាចតែហ្មងហើយពូនេះបានអេមមកគាត់ទៅធ្វើសំណង់បែរជាទៅដេកចង់រឹងមកឆ្ងាញ់ទៀតម៉ាស៊ីននេះគេទុកសម្រាប់កាត់ស្មៅនៅក្រោមប៉ុន្តែបែរជាលើកទៅកាត់សួនច្បារអេពូនេះពិតជាសាហាវមិនធម្មតាពិតមែនមកទស្សនាប្រមអ្នកនេះទៀតហើយកំពុងតែផ្សារដែកស្រាប់តែលូកកចូលទៅផ្សារជាប់ប៉ាច់ស្រាប់តែដកក្បាលមកវិញអរួចតទៅសោះយេឆ្លាតឲ្យឆ្លាតដល់ថ្នាក់នេះពូឥឡូវមកទស្សនាពូប្រមាណអ្នកនេះទៀតហើយគេឲ្យទៅធ្វើសំណង់បែរជានាំគ្នាទៅបាញ់គ្នាយកអាប្រាប់បាញ់ម៉ូទ័របាញ់អីហ្នឹងយកមកបាញ់ធ្វើដូចកំភ្លើងមែនតើអញ្ចឹងឯងពូអស់នេះមិនដឹងថាជាងណានោះទេតម្រងរៀបអត់នេះគឺពិតជាត្រង់ល្អខ្លាំងណាស់ដូចភ្នំដងរែកមិនដឹងថាជាងណានោះទេធ្វើកតុបទឹកនេះពិតជាសាហាវខូខើពិតមែនមើលចោះហនអាទ្វាប្រពន្ធណាប្រពន្ធណីប៉ុន្តែនៅអាខាងគេនោះតូចប៉ុនមេដៃហើយចំណែកឯពូ2នាក់នេះវិញកំពុងតែលើកស្អីក៏នោះទេមើលចោះលើកអត់តន់សោះគ្នាដល់តែ2នាក់ហើយឃើញគេលើកតែម្នាក់តែប៉ុណ្ណោះប៉ុន្តែ2នាក់ឯងនៅតែមិនតន់គោជន់ជើងគ្នាពេញនឹងទាំងអស់បដោយឥឡូវមកមើលពូឥណ្ឌាម្នាក់នេះគាត់ពិតជាឆ្លាតពិតមែនបែរជាយកអាឡូកាន់ខ្នល់មករុញទឹកឲ្យស្អាតពីខ្នល់ប៉ុន្តែរុញទៅរុញមកគឺនៅតែដដែល